បាទជំរាបសួរទៅពុកម៉ែបងប្អូនទាំងនៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកបាទខ្ញុំបាទមីមឡូរួមជាមួយនឹងដាច់មុនកាចា៎ហើយកំពុងតែថតបទមួយដែលមានចំណងជើងថាមកកោសមោសាបាទប៉ុននេះកងដែរគឺថាក្រុមការងាររបស់ខ្ញុំបាទនេះក្រុមផលិតកម្មនឹងគឺថាថតទាំងភ្លៀងតែម្ដងបាញ់មិញនេះគឺថាថតនៅវត្តមកកោសមោសាហើយគឺថាโซนโดยเกียว